ជំរាបសួរប្រិយមិត្តជាទីគោរពអានឆ្ងាយចិត្តកម្មវិធីមនុស្សចាស់នៅឯនៃសមុទ្រនឹងជួបបងប្អូនតាថ្មីម្ដងទៅជែកលេងជាមួយបងប្អូនទៀតហើយណាដែលពួកគាត់បានទៅជែកចំណុចមួយនេះព្រោះខ្ញុំក៏ធ្លាប់និយាយម្ដងដែរប៉ុន្តែចំណុចគាត់នេះគាត់និយាយផ្សេងណាគាត់ចង់និយាយអំពីស្រុកទេសដែរហើយគាត់និយាយថាចេះគាត់ថាឥឡូវហ្នឹងលោកសំរងស៊ីបង្កើតរដ្ឋាភិបាលក្រៅស្រុកបានហើយថ្ងៃទី25ហ្នឹងគឺចូលជាធរមានផ្លូវការហើយគាត់ជជែកគ្នាថាពេលលោកសំរងស៊ីហ្នឹងបង្កើតបានប្រហែលជាណាថៃបើកច្រកបើកភ្លើងខៀវឲ្យក្រុមលោកសំរងស៊ីហ្នឹងមកបោះទីតាំងមកធ្វើជាមូលដ្ឋាននៅប្រទេសថៃហ្នឹងដើម្បីប្រឆាំងជាមួយរដ្ឋាភិបាលសម្ដេចនាយកព្រឹទ្ធសភាហ៊ុនសែននោះទាំងអូទាំងកូនហ្នឹងហើយប្រកាសទេគាត់ទៅជែកគ្នាតែអាចប្រកាសណាគាត់ថាប្រកាសជាអញ្ចឹងហើយព្រោះថៃវាស្អប់លោកហ៊ុនសែនដាច់យុហ៊ុនសែនហ្នឹងទាំងអូទាំងកូនហ្នឹងដូច្នេះប្រកាសជាយកបលាជួសបលាឲ្យខ្មែរដែលបង្កើតរដ្ឋាភិបាលថ្មីនៅក្រៅស្រុកហ្នឹងមកកំចាត់មកធ្វើវិធានសនាមកធ្វើជានយោបាយណាមកដែលប្រឆាំងជាមួយរដ្ឋាភិបាលក្នុងស្រុករបស់លោកហ៊ុនសែននឹងហើយមួយមួយគាត់ថាអញ្ចឹងណាហើយដល់លោកតាមួយទៅតែមិនប្រកាសដែរព្រោះថៃគេមិនធ្វើអញ្ចឹងទេធ្វើអញ្ចឹងខូចនយោបាយរបស់គេណាហ្នឹងតាមួយគាត់និយាយហើយហើយតាមួយគាត់លូកមាត់ទៀតគាត់ថាអាហ្នឹងមួយយ៉ាងដែរប៉ុន្តែមួយយ៉ាងទៀតអញ្ចេះបើសិនជាលោកសំរងស៊ីបើកើតរដ្ឋាភិបាល23ដុល្លារក្រៅស្រុកណាហើយមកធ្វើមូលដ្ឋាននៅប្រទេសថៃថៃបើកច្រកភ្លើងខៀវឲ្យគាត់ធ្វើហើយគាត់ធ្វើបានសម្រេចណាខ្មែរអត់គ្រប់ត្រូលទេដោយសារតែខ្មែរមិនគ្រប់ត្រូលគឺប្រឆាំងខ្មែរគ្នាឯងបើអញ្ចឹងគាត់អស់ប្រជាប្រិយហើយមិនអាចទៅរួចទេណាបីចំណុចគាត់និយាយអញ្ចឹងណាហើយគាត់សួរថាចុះខ្ញុំចុះលោកច័ន្ទវ៉ែនគិតឃើញយ៉ាងម៉េចដែរអាហ្នឹងមើលមើលមើលបញ្ចេញមតិមិនទេខ្ញុំក៏បញ្ចេញមតិមិនដូចគាត់ទេខ្ញុំថាអញ្ចេះខ្ញុំផ្សេងពីដល់ខ្លះវាបងខ្ញុំអញ្ចឹងណាអាយុ8ផ្លាយអស់ហើយណាលោកតាលោកអ៊ំនិយាយហ្នឹងគ្នាគាត់7 8នាក់ដែរគាត់ថាខ្ញុំប្លែកខ្ញុំថាមិនគឺ no ខ្ញុំថាឆ្លើយទៅណាគឺ no គាត់ថាហេតុអីក៏ no មើលនិយាយនិយាយមូលហេតុអា no នឹងតិចហេតុអីក៏ក៏ក៏ដូចមិនស្របសោះជាមួយពួកទាំងអស់គ្នាសោះចឹងខ្ញុំថាមូលហេតុដែលលោកសំរងស៊ីបង្កើតរដ្ឋាភិបាលក្រៅស្រុក23ដុល្លារហ្នឹងណាហេតុដែលសៀមមិនអោយក្រុមលោកសំរងស៊ីចូលស្រុកដោយសារគោលដៅរបស់លោកសំរងស៊ីហ្នឹងចំណុចសំខាន់ណាស់ដែលយកឈ្មោះ23ដុល្លារហ្នឹងណាហើយ23ដុល្លារហ្នឹងបើសិនជាយកមកគឺមានការប្តឹងណាប្រកាស100%ជាប្តឹងហើយប្តឹងថៃស្អប់ណាស់ខ្លាចណាស់ហើយរឿងពាក្យថាប្តឹងណាទស្សនាជាប្តឹងទៅគឺថៃនឹងចាញ់ហើយខ្មែរតែអញ្ចឹងគាត់ថៃវាពង្វៀងដានរហូតវាធ្វើភ្លៀងធ្វើផ្គរធ្វើព្យុះសម្លុតខ្មែរវាយខ្មែរហ្នឹងកិលព្រំដែនដាក់បន្លារស់ធ្វើអីគ្រប់សារពើហ្នឹងដោយសារសម្លុតខ្មែរកុំឲ្យប្តឹងណាឯងចុះបកគោដៅសម្ដេចលោកសំរងស៊ីក៏គោដៅប្តឹងទៅហើយតើថៃឲ្យលោកសំរងស៊ីចូលធ្វើបោះមូលដ្ឋានដើម្បីមកប្រឆាំងមួយរដ្ឋនាយករដ្ឋមន្ត្រីអូកូនពីអ្នកនៅស្រុកខ្មែរទេថាមិនបានទេដាច់ខាតលុះត្រាតែលោកសំរងស៊ីហ្នឹងកុំយកអា23ដុល្លារហ្នឹងកុំដាក់ឈ្មោះហ្នឹងហើយទី1ទី2គោលដៅគាត់កុំប្តឹងថៃអាហ្នឹងបានថៃឲ្យចូលបើកច្រកភ្លើងខៀវឲ្យមកអា23ដុល្លារទលំទលាយណាគឺពេលដែលតែប្តឹងហើយណាអ្វីអ្វីប្រទេសជិតខាងមិនអាចលូកដៃឆ្លៀនពៀនលើប្រទេសណាមួយកម្ពុជាបានទេព្រោះអត្តសញ្ញាណរបស់23ដុល្លារហ្នឹងគឺទលំទលេគេធ្វើដើម្បីកុំអោយគេមកឆ្លៀនពៀនទឹកដីប្រទេសកម្ពុជាហ្នឹងបោះឆ្នោតត្រឹមត្រូវយុត្តិធម៌ណាអាហ្នឹងមិនអីទេ ថៃមិនជាអីបញ្ហាទេថៃចង់ឲ្យធ្វើចឹងហើយគ្រប់សិទ្ធិមនុស្សថៃក៏ចង់ឲ្យធ្វើហើយណាតែសំខាន់អាប្តឹងនេះកុំអោយបរទេសឈ្លានពានហ្នឹងថៃអត់មិនមិនអាចចឹងទេហើយគោលដៅរបស់ពួកសំស៊ីហើយដងកំស៊ីគឺប្រកាសជាអញ្ចឹងដែរបើចឹងមិនអាចទេមិនអាចទៅរួចទេអាចទៅរួចទេថៃគឺមិនបើកភ្លៀងខៀវដាច់ខាតហ្មងណាអញ្ចឹងណាអានេះមតិរបស់ខ្ញុំដែលខ្ញុំប្រាប់ទៅមនុស្សចាស់ដែលគាត់បានទៅជែកគ្នាលេងហ្នឹងណាមានតែប៉ុណ្ណឹងតើបងប្អូនយល់យ៉ាងម៉េចណាចំណុចសំខាន់ដែល2 3 4ចំណុចដែលគាត់និយាយម្នាក់ម្ដងម្នាក់ម្ដងវិញហើយចុងក្រោយរបស់ខ្ញុំតើចំណុចណាមួយដែលបងប្អូនទាំងអស់គ្នាយល់ឃើញអាហ្នឹងធម្មតាការវិភាគការស្មានទៅណាឃើញបងប្អូនក៏ឃើញក៏ស្មានដូចតែពួកយើងខ្ញុំទាំងអស់តាតាយាយយាយហ្នឹងដែរជួនណាអាចស្មានទៅវាត្រូវអាចស្មានទៅវាខុសប៉ុន្តែតើការស្មានតើយើងតាមដាននយោបាយផងមិនយើងមិនដែលស្គាល់មិនដែលតាមដានហើយយើងจะស្មានក៏មិនត្រូវដែរហ្នឹងណាបងប្អូនពិចារណាចុះអរគុណច្រើនជំរាបលាជួបគ្នាពេលក្រោយទៀតបាទ។